วัดจิสูบุเมบางปอนนะนูคังเซนไอ้นูยาลาสงกลาพัดนี่ตายนะตอนอากาศปีนี้มันอากาศมันความดีแล้วเนี่ยมีอากาศดีๆดีมากนะอยู่ประชาชาวของไทยอยู่แบบจังหวัดยะลาสงขลาปัตตานีนะตอนนี้ลุกขึ้นไปยิงกับคนไทยไอ้ใต้นะเฮาก็สมปรำตัวพงเสรนบางปุ่นประชาชนเสรนบางออกเนี่ยเป็นนี่เองได้ยืนเชื่อมขมายระบยืนรูปรวมสามัคคีគ្នាนะกระเล่างประชังดำใบเจียดดำใบเจียดศาสนาระบยืนนะกុំភ្លេចឈាមចូលជាខ្មែររបស់អស់គ្នាបងប្អូននៅខាងសេរីនបងប្អូនបំបែកខ្លួនចេញមកតទៅពេលសង្គ្រាមចប់សៀមនឹងគ្មានអ្វីគេនឹងរាប់រយទៀតទេបងប្អូនត្រូវចាំណាសៀមគេមិនរាប់រយទៀតទេព្រោះអីនៅជុំវិញប្រទេសទាំងអស់សៀមបានរករឿងគេមានរឿងមានហេតុគ្រប់ប្រទេសជុំវិញខ្លួនតទៅពេលចប់សង្គ្រាមប្រទេសសៀមនឹងរលាយបាត់ចេញពីផែនទីពីផែនដីណាពេលនេះឱកាសល្អបំផុតបងប្អូនត្រេនបងប្អូនត្រូវតែក្រោកឡើងប្រឆាំងដើម្បីឈាមខ្មែរជាឈាមខ្មែរយើងណាជាតិខ្មែរយើងជាអាណាចក្រដែលខ្លាំងពូកែបំផុតពេលនេះដែលយើងអាចត្រូវសងសៀមបានយើងត្រូវតែត្រឡប់ក្រោយបាញ់សៀមនេះឲ្យស្លាប់ឲ្យរលាយផុតពីផែនដីយើងទាំងអស់គ្នាណាបងប្អូនរួមគ្នាបងប្អូនខ្មែរកណ្ដាលនឹងគូបរួមគ្រប់គ្រងអ្នកទាំងអស់គ្នាជំនាញអរគុណ